យើនចវុនបញ្ជាការរឿងស្បៀងបានដោយគ្មានកន្លែងទាស់ទើបគេបានទទួលការឡើងតំណែងជាមេតបកសិកម្មធ្វើតួនាទីបង្ក្រាបពួកសត្វល្អិតចង្រៃដែលជាសត្រូវគេបានប្រមូលផ្ដុំប្រជារាស្ត្រវ័យចាស់ចាស់ដែលនៅជួរក្រោយមិនបានចេញទៅធ្វើសង្គ្រាមឲ្យមកធ្វើសឹកជាមួយកណ្ដុលស្រែនិងការជីកអូប្រឡាយទឹកទើបធ្វើឲ្យបានផលផលិតពេញជង្រុកគ្រប់តំបន់ខេត្តគ្រប់គ្រងរបស់ឆាវឆាវក្រៅពីនេះគេនៅប្រើកងទ័ពរទេះសេះក្នុងការជញ្ជូនស្បៀងមិនបាច់ទៅគិតប្រដិតគោឈើក្របីឈើសេះរញនាំតែពិបាកនៅតែប្រើរទេះសេះដែលប្រើធ្វើសង្គ្រាមមកកែច្នៃឲ្យមានខ្នាតធំឡើងស័ក្តិសមក្នុងការប្រើផ្ទុកស្បៀងហើយពេលដល់ពេលចាំបាច់ដែលអាចត្រូវលោបស្ទាក់វិប្រហារក៏អាចកែច្នៃជាបន្ទាយចល័តនិងជារទេះសង្គ្រាមបានទៀតផងយើនចវុនមិនមែនថាគ្មានបទពិសោធន៍រឿងទីហ៊ានទេព្រោះគេធ្លាប់ត្រូវបានប្លន់ស្បៀងម្ដងរួចមកហើយគេក៏គិតរកវិធីកែខៃដោយការចែកកម្លាំងបញ្ជូនស្បៀងចេញជា10ក្បួនក្នុងមួយក្បួនប្រកបដោយរទេះដឹកជញ្ជូនស្បៀង1000រទេះចែកការធ្វើដំណើរចេញជា10ខ្សែក្នុងមួយខ្សែចាត់កម្លាំងការពារជុំក្រៅរទេះជា2ជាន់ក្រៅពីបញ្ជូនកម្លាំងនិងស្បៀងបន្ថែមដោយវិធីនេះកម្លាំងស្បៀងរបស់គេក៏មិនដែលត្រូវប្លន់ទៀតឡើយហើយកងកម្លាំងទីហ៊ានដែលធ្វើតួនាទីបញ្ជូនស្បៀងនេះគឺជាទីហ៊ានបានទទួលការហ្វឹកហាត់វិធីធ្វើសង្គ្រាមទៅធ្វើជាកងកម្លាំងជំនួសក្នុងពេលជាមួយគ្នានោះដែររាប់ថាយើងចវុនជាដៃស្ដាំរបស់ឆាវឆាវដែលទុកចិត្តបានបំផុតក្នុងការរងចាំរុំការធ្វើការធំបែបនេះមិនមែនថាយើងចវុននឹងធ្វើបានដោយកម្លាំងតែម្នាក់ឯងនោះទេក្នុងជួរក្រោយគេនៅមានកងកម្លាំងជាច្រើនអ្នកទៀតដែលសំគួរនឹងត្រូវនាំមកនិយាយដល់ចូលគ្នាព្រោះមនុស្សទាំងនេះហើយតែងតែត្រូវប្រងើយកន្តើយមិនសូវមានអ្នកនិយាយដល់ក្នុងប្រវត្តិសាស្ត្រភាកច្រើនតែងតែខំផ្ដល់ភាពសំខាន់ដល់ពួកអ្នកចម្បាំងក្លាហានកាប់សម្លាប់គ្នាបង្ហូរឈាមដាច់ក្បាលដាច់ជើងទើបមានឈ្មោះល្បីគេស្គាល់ច្រើនដោយតែងតែនាំគ្នាភ្លេចថាអ្នកចម្បាំងដែលពូកែបែបនោះមុននឹងមានកម្លាំងចាប់អាវុធគឺសុទ្ធតែត្រូវហូបអាហារឲ្យឆ្អែតពោះមុនគេបង្អស់អាហារតែម្យ៉ាងនៅមិនក្រាន់ត្រូវមានសុរាទៀតគឺយើងចវុនទៀតនឹងដែលជាអ្នកចាត់បញ្ជូនទៅឲ្យបន្ទាប់មកអ្នកដែលត្រូវលើកមកនិយាយគឺចឹងវុនចឹងវុនមានឈ្មោះជាផ្លូវការថាវឿនកុងជាអ្នកស្រុកខៃហ្វុងខេត្តហឺណានក្រុងនេះគិតថាជាច្រើនអ្នកប្រហែលជាស្គាល់មកខ្លះហើយព្រោះទីនេះគឺជាកន្លែងកំណើតរបស់មនុស្សល្បីប៉ៅប៊ុនជីនឬប៉ៅចិនគាត់ក៏ជាចៅហ្វាយខេត្តនៅទីនេះតាំងពីក្នុងសម័យក្រោយសាមកុកឆ្ងាយទៀតឆាវឆាវចូលចិត្តមានមនុស្សល្អទុកប្រើប្រាស់បើម្ចាស់ខ្លួនគេមិនមករកទេឆាវឆាវគេនឹងទៅរកមើលដោយខ្លួនឯងហើយនឹងទាញមកធ្វើការងារជាមួយចឹងវុនជាអ្នកមានការសិក្សាល្អមានចំណេះដឹងហើយឆ្លាតតែមិនព្រមបម្រើរាជការព្រោះឃើញថាសម័យនោះជាយុករាជការស្អុយរលួយទើបមនុស្សខួរក្បាលល្អដូចជាគេត្រូវខ្ទាតទៅធ្វើការងារផ្ទាល់ខ្លួនដោយការប្រកបអាជីពសេរីរហូតមានឋានៈគ្រួសារល្អដោយការចិញ្ចឹមដង្កូវនាងយកសូត្រទៅធ្វើក្រណាត់ទុកលក់ឆាវឆាវដឹងថាមានមនុស្សល្អក្នុងតំបន់កាន់កាប់របស់ខ្លួនតែមិនមកបម្រើរាជការក៏បញ្ជូនសារទៅបបួលចឹងវុនមកធ្វើការជាមួយតែមិនដឹងថាសារនោះមានអត្ថន័យសរសេរពីអ្វីតែចឹងវុនបានទទួលសារហើយក៏តបយល់ព្រមធ្វើការជាមួយឆៅឆៅសេនាប្រមុខឆៅសេនាប្រមុខដ៏អស្ចារ្យតែងតាំងឲ្យចឹងវុនទទួលតំណែងលើកដំបូងជាចៅហ្វាយស្រុកថ្នាក់ទី2នៅសៀឆៃពេលបង្ហាញស្នាដៃបានមិនយូរប៉ុន្មានក៏ឡើងតំណែងជាចៅហ្វាយស្រុកថ្នាក់ទី1នៅស្រុកឆៅលីងលោកចៅហ្វាយស្រុកចឹងវុនជាចៅហ្វាយស្រុកអ្នកអភិវឌ្ឍនិងដើរការមានបទពិសោធន៍ក្នុងការធ្វើកសិកម្មការចិញ្ចឹមដង្កូវសូត្រពីមុនមកទើបគេបង្ហាត់បង្រៀនឲ្យប្រជារាស្ត្រប្រើប្រាស់ជីវិតតាមអាជីពដែលគេជំនាញពេលនោះប្
្រជាជនភាគច្រើននៅខ្វះការសិក្សាពួកអ្នកលេងអន្តពាលក៏មានច្រើនប្រជារាស្ត្រទាំងឡាយមិនចូលចិត្តការធ្វើស្រែភាគច្រើនចូលចិត្តការបរបាញ់សត្វតាមព្រៃរកត្រីវីកង្កែបតាមស្រែអូប្រេងទៅមិនសូវមានអ្នកណាចាប់អារម្មណ៍រឿងអភិវឌ្ឍដែលចៅហ្វាយស្រុកនាំយកមកបបួលប៉ុន្មានទេចឹងវុនឃើញថាប្រាប់គ្នាស្រួលស្រួលមិនជឿត្រូវប្រាអំណាចបង្ខំហើយតែមិនដល់ថ្នាក់ប្រើដំបង5ពោដោយឆៅឆៅចៅហ្វាយស្រុកបដិវត្តក្នុងយុគនោះទេទើបចេញបញ្ជាឬអស់ឧបករណ៍បោះបាញ់សត្វនៃសាត្រីរបស់ប្រជាជនក្នុងតំបន់គ្រប់គ្រងមកទុកនៅស្រុកឡើងអស់រលីងហើយបង្ខំឲ្យមនុស្សក្នុងតំបន់គ្រប់គ្រងត្រូវបង់ពន្ធជាក្រណាត់សូត្រនិងធញ្ញជាតិខាងកសិកម្មផ្សេងៗពេលជួបចៅហ្វាយស្រុកលេងខ្លាំងបែបនេះប្រជាជនក៏មិនហ៊ានប្រឆាំងនាំគ្នាឈប់បាញ់សត្វឈប់ស្ទូចត្រីងាកទៅធ្វើស្រែចម្ការតាមស្រួលមួយរយៈដំបូងមានតែសម្លេងមនុស្សនាំគ្នាជេរតែសម្លេងនោះក៏បាត់ទៅបន្តិចម្ដងបន្តិចម្ដងព្រោះជេរទៅក៏គ្មានប្រយោជន៍ចៅហ្វាយស្រុកចិត្តអង្អាចមិនចាប់អារម្មណ៍នឹងពាក្យជេរសូម្បីតែបន្តិចពេលវេលាកន្លងទៅរាប់ឆ្នាំផលផលិតផ្សេងផ្សេងចាប់ផ្ដើមរីកចម្រើនលូតលាស់ឡើងមកព្រោះមន្ត្រីរាជការដែលរាជការរបស់ឆៅឆៅឧបត្ថម្ភក្រុងកាអេសានខៀវយ៉ាងខ្នះខ្នែងការលើកស្ទួយក្របពូជក៏ល្អប្រព័ន្ធធារាសាស្ត្រក៏ល្អសំឡេងជេរដាក់បណ្ដាសាក៏ក្លាយមកជាសំឡេងកោតសរសើរហើយប្រជាជនមានការរួមដៃយ៉ាងពេញកម្លាំងសម័យនោះនៅមានបញ្ហាសង្គមយ៉ាងទៀតគឺរឿងក្មេងកំព្រាដែលកើតពីសង្គ្រាមនិងការចលាចលរួមទាំងមេរោគពងចោលក៏រីកត្បាលពាសពេញកូនក្មេងតូចតូចដែលខ្វះអ្នកមើលថែមានចំនួនជាច្រើនដែលគួរឲ្យអាណិតចឹងវុនជាអ្នកដែលចាប់អារម្មណ៍ក្នុងបញ្ហានេះយ៉ាងខ្លាំងទើបគេចាត់ការបង្កើតកន្លែងសង្គ្រោះក្មេងៗទាំងនេះរកឪពុកម្ដាយចិញ្ចឹមឲ្យខ្លះចាត់ភ្នាក់ងារឲ្យមើលថែខ្លះព្រមទាំងអប់រំបណ្ដាប្រុសចូលចិត្តសប្បាយទាំងឡាយឲ្យឈប់ចម្លងមេរោគពងចោលសម័យនោះនៅមិនទាន់មានស្រោមអនាម័យគ្មានថ្នាំគ្រាប់ឬដាក់កងពន្យាកំណត់ប្រើនោះទេការរៀបគម្រោងគ្រួសារដែលល្អបំផុតគឺការប្រើសិលធម៌ជារឿងគ្រប់គ្រងមនុស្សនៅកន្លែងណាអំពើល្អរមែងកើតបានក្នុងសង្គមមនុស្សដែលធ្លាប់អាក្រក់ដូចគ្នាចៅហ្វាយខេតជើងវុនអាចធ្វើឲ្យមនុស្សក្រោយការត្រួតត្រាផ្លាស់ប្ដូរទង្វើច្រើនយ៉ាងពីមនុស្សគ្មានប្រយោជន៍មកជាមនុស្សសាងប្រយោជន៍ចំពោះខ្លួនឯងនិងប្រយោជន៍រួមទៀតផងប្រជាជនស្រុកឆៅលីងចាប់ផ្ដើមសាងផែនដីធរដែនដីមាសនិងជាតំបន់ដែលគ្មានអបាយមុខបានជាលើកដំបូងកាលពីជាង2000ឆ្នាំមុនទាំងនេះដោយការតាំងចិត្តរបស់ចៅហ្វាយខេតនិងប្រជាជនដែលស្គាល់ល្អអាក្រក់ពេលមានអ្នកដឹកនាំដែលល្អដើម្បីជាការផ្ដល់កិត្តិយសដល់ចៅហ្វាយខេតជឹងវុនប្រជាជនក្នុងស្រុកឆៅលីងទាំងអស់បានលើកកូនរបស់ខ្លួនមិនថាជាកូនប្រុសឬស្រីឲ្យធ្វើជាកូនធំរបស់ចៅហ្វាយស្រុកដោយឲ្យយុវជនទាំងអស់នេះប្ដូរទៅប្រើត្រកូលចឹងទាំងអស់ពេលរួមជាមួយក្មេងកំព្រាដែលមានតាំងពីមុនគឺសុទ្ធតែពេញចិត្តប្រើត្រកូលចឹងវុនទាំងអស់រាប់ថាចឹងវុនជាអ្នកគ្រប់គ្រងដែលសម្រេចជោគជ័យយ៉ាងពិតប្រាកដជាលោកឪពុកដែលគ្រប់គ្នាក្នុងស្រុកហៅបានយ៉ាងស្និទ្ធមាត់ស្នាដៃនិងអំពើល្អរបស់ចឹងវុននឹងទៅដល់ត្រចៀករបស់ឆៅឆៅយ៉ាងលឿនលោកអបរាជដែលជួយចិត្តប្រើមនុស្សល្អគ្មានការខាត់ខាំងអ្នកណាក៏ល្អក៏លើកស្ទួយអ្នកនោះអ្នកណាអាក្រក់ក៏ជន់ពន្លិចតាមស្ទីលមនុស្សចិត្តអ្នកលេងទើបគេដំឡើងតំណែងឲ្យចឹងវុនធ្វើជាចៅហ្វាយខេតយ៉ាងភីងខេតផាយតាមលំដាប់ខេតផាយនេះគឺស្រុកកំណើតរបស់ឆៅឆៅគ្រប់កន្លែងដែលចឹងវុនទៅធ្វើជាអ្នកគ្រប់គ្រងសុទ្ធតែរីកចម្រើនឡើងទាន់ភ្នែកឃើញហើយជាទីពេញចិត្តរបស់ឆៅឆៅជាខ្លាំងនៅទីបំផុតឆៅឆៅក៏ទ្រាំមិនបានដែលនឹងបណ្ដោយឲ្យចឹងវុននៅឆ្ងាយបែបនោះទើបទេឲ្យមកទទួលតំណែងជាទីប្រឹក្សារងអបរាជហើយពេលឆៅឆៅចេញទៅធ្វើសង្គ្រាមប្រគល់ការងារផ្នែកស្បៀងឲ្យទៅយឿនចោចឹងវុនហើយគេក៏ប្រគល់ការងារម្យ៉ាងទៀតឲ្យទៅចឹងវុនគឺការមើលខុសត្រូវគ្រប់គ្រងរាជធានីដោយប្រគល់តំណែងចៅហ្វាយក្រុងរាជធានីស៊ីឈៀងឲ្យទៅចឹងវុនមួយតំណែងទៀតពេលដាក់ឆៅឆៅលើកតបទៅធ្វើសង្គ្រាមនៅហាន់ចុងក្នុងសម័យដែលតាំងរាជធានីនៅស៊ីឈៀងមិនបានយូរប៉ុន្មានចឹងវុនដែលជាចៅហ្វាយក្រុងស៊ីឈៀងត្រូវសម្ដែងថ្វីដៃទទួលភារកិច្ច
្នុងការគ្រប់គ្រងរាជធានីសម័យបែកបាក់យ៉ាងគួរឲ្យសរសើរគេចាប់ផ្ដើមពិនិត្យចំនួនប្រជាជនយ៉ាងលម្អិតហើយចាត់របៀបការគ្រប់គ្រងថ្មីជំនះគ្រួសារពីទីប្រជុំជនតូចចង្អៀតទៅនៅក្នុងតំបន់ដែលរីកចម្រើនជាងហើយផ្ទៃពួកសេដ្ឋីទាំងឡាយដែលធ្លាប់នៅផ្ទះធំដូចប្រាសាទវែងតែនៅតែគ្នាពីរនាក់ឲ្យតែនៅកន្លែងចង្អៀតជាការផ្លាស់ប្ដូរបរិយាកាសខ្លះដើម្បីឲ្យបានដឹងថាអ្នកក្រគេរស់នៅយ៉ាងម៉េចនឹងបានបញ្ឈប់និស្ស័យមើលងាយអ្នកក្រខ្លះធ្វើបែបនេះបានមួយរយៈក៏ឲ្យត្រឡប់ទៅនៅដូចដើមវិញផ្លែកដែរតើអ្នកមានដែលធ្លាប់តែសប្បាយជួបនឹងវិធីគ្រប់គ្រងបែបជើងវុនក៏ខ្លាចជាមនុស្សល្អមានទឹកចិត្តឡើងមកយ៉ាងមិនគួរឲ្យជឿទៅមនុស្សក្រុមការគ្រប់គ្រងរបស់ជើងវុនខ្លាចជាអ្នកក្រដែលមានសិទ្ធហើយក្តីសុបិនក៏ខ្លាចជាការពិតជាច្រើនអ្នកចំណែកអ្នកមានទាំងឡាយក៏មិនបានមានចរិតជិះជាន់រើសអើងអ្នកក្រដោយកាលពីមុនដែរទៅឆាវឆាវអាចទៅធ្វើសង្គ្រាមដែនឆ្ងាយបានយ៉ាងសុខសប្បាយគ្មានក្តីកង្វល់ជើងវុនប្រហែលនៅក្មេងណាស់ហើយមើលទៅនៅក្នុងពេលដែលទទួលបានតំណែងជាចៅហ្វាយស្រុកនិងចៅហ្វាយខេត្តគូឲ្យស្ដាយដែលឈឿនស៊ូអ្នកកត់ត្រាសានខ្វល់ជឺនឹងរឿងប្រវត្តិរបស់ជើងវុនមិនបានប្រាប់អាយុរបស់ជើងវុនទុកតែមានកត់ត្រាត្រឹមថាជើងវុនបំរើរាជការជាមួយឆាវឆាវឆាវពីររហូតដល់ឆាវយ៉យរួម3ផែនដីហៅថាបំរើតាំងពីចំនួនតាដល់ចៅ3ចំនួនហើយមិនដែលត្រូវស្ដីបន្ទោសឬសង្ស័យអ្វីឡើយក្រៅពីតំណែងអ្នកគ្រប់គ្រងដែលគេស្ទាត់ហើយជើងវុននៅមានមុខតំណែងបែបនយោបាយផងដែរដូចជារាជលេខាធិការនិងហ្វូម៉ារាជបុត្រថ្លៃរបស់ឆាវឆាវដែលលើកពីស្រុកឡើងជាខេត្តគ្រប់កន្លែងដែលគេទៅនៅសេដ្ឋកិច្ចនិងសង្គមប្រសើរឡើងយ៉ាងឃើញច្បាស់ស្ទើរតែនិយាយបានថាគេគឺជាតម្រាអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមចល័តទៅដល់កន្លែងណាក៏រីកចម្រើនទៅដល់ទីនោះឈឿនស៊ូក៏ត្រាថាស្ទើរតែគ្រប់កន្លែងដែលជឹងវុនទៅគ្រប់គ្រងប្រជាជនសុទ្ធតែនាំគ្នាកសាងសាធារណៈស្ថានឬសម្បត្តិនិងដាក់ឈ្មោះត្រកូលជឹងឲ្យជាកិត្តិយសដូចជាប្រព័ន្ធធារាសាស្ត្រស្ពានភូមិស្រុកមណ្ឌលកុមារកំព្រាជាដើមគួរឲ្យស្ដាយដែលវត្ថុកសាងទាំងអស់នេះខូចបាក់បែកព្រោះកាលវេលានិងសង្គ្រាមនៅមានសល់តែមួយកន្លែងប៉ុណ្ណោះក្នុងបច្ចុប្បន្នដែលមិនអាចបាត់ទៅតាមកាលវេលាឬការបំផ្លាញដោយទឹកដៃមនុស្សប្រឡាយធារាសាស្ត្រជើងពើយដែលភ្ជាប់រវាងស្រុកសៀវនិងស្រុកស៊ូរបស់តំបន់អាន់ហ៊ុយក្នុងបច្ចុប្បន្នមានថ្មឆ្លាក់ឈ្មោះថាជើងពើយឲ្យមនុស្សរំលឹកដល់អ្នកដែលមានស្នាដៃម្នាក់នេះបើខ្ញុំមិនឆ្កួតវិជ្ជាប៉ុនសង្ស័យនិងទង្វើរបស់ខុងបេងឡើងមកទេខ្ញុំផ្ទាល់ក៏មិនដឹងថាមានមនុស្សអស្ចារ្យក្នុងឋានៈអ្នកគ្រប់គ្រងឋានៈវិសេសដូចជាជើងវុនឡើងមកក្នុងយុគសម័យសាមកុកដែរពេលខ្លះភាពជាអ្នកប៉ិនសង្ស័យនឹងជួយសាយចម្ងល់បានជាច្រើនយ៉ាងឲ្យដល់យើងបានយ៉ាងនឹកស្មានមិនដល់ពិតមែនខ្ញុំត្រូវអរគុណលោកខុងបេងដូចគ្នាដែលធ្វើឲ្យខ្ញុំក្លាយជាមនុស្សប៉ិនសង្ស័យរួមទាំងលោកលខ្វាន់ចុងអ្នកសរសេររឿងល្ខោនល្បីល្បាញម្នាក់នោះផងដែររួមទៅដល់លោកដែលអ្នកនិពន្ធសរសេរពីប្រវត្តិរបស់ខុងបេងយ៉ាងអឹកធឹកក៏មានចំណែកជំរុញឲ្យខ្ញុំមានចិត្តខ្នះខ្នែងកោះបានរឿងរ៉ាវការពិតរបស់សាមកុកមកជារយៈពេលជាង2ទសវត្សរ៍ទើបធ្វើឲ្យមានចំណេះដឹងបន្ថែមជាច្រើនតាក់ទងទៅនឹងប្រវត្តិរបស់មនុស្សជាតិមិនត្រឹមតែយុគសម័យសាមកុកប៉ុណ្ណោះទេតែវាតាក់ទិនទៅនឹងរាជវង្សនិងច្រើនសតវត្សរហូតជាច្រើនជនជាតិនិងច្រើនប្រទេសជើងវុនទទួលអនិច្ចកម្មយ៉ាងស្ងប់ក្នុងសម័យរបស់ព្រះអង្គវីមីងទីចៅយ៉ៃឬបញ្ចេញសំឡេងឲ្យត្រូវគឺឆៅយុយចៅរបស់ឆៅឆាងស្ដេចមួយអង្គនេះមានការគោរពជើងវុនយ៉ាងខ្ពស់ក្នុងឋានៈមន្ត្រីរាជការឋានៈខ្ពស់ចំនួនតាបានទទួលបញ្ជាឲ្យប្រកាសគុណសម្បត្តិរបស់ជើងវុនជាបុគ្គលគំរូទូទាំងប្រទេសតំណែងចុងក្រោយដែលជើងវុនបានទទួលក្នុងសម័យរបស់វុយមីងទីគឺបានជាចាងជួរតាចាងសេនាបតីយោធាធិការព្រោះមានស្នាដៃក្នុងការសាងសាធារណៈស្ថាននៅទូទាំងរាជអាណាចក្រពាក្យថាចាងប្រែថាជាងនិងឃើញថាភាសាចិននិងភាសាខ្មែរស្រដៀងគ្នាណាស់
ស្នាដៃដែលសំខាន់ម្យ៉ាងទៀតគឺការដាំដើមឈើទាំងប្រភេទឈើហូបផ្លែនិងឈើធំប្រើក្នុងការសាងសង់ដើមឈើសំខាន់ដែលគេលើកស្ទួយឲ្យនាំគ្នាដាំពាសពេញពេលដែលទៅធ្វើចៅហ្វាយខេត្តវុយចវុនហៅថាដើមយូភាសាអង់គ្លេសហៅថា elm ក្នុងវចនានុក្រមគឺប្រែត្រឹមថាដើមឈើធំមួយប្រភេទដែលមានស្លឹកធំធំសង្ស័យនៅស្រុកយើងមិនមានដើមនេះទេគេនិយាយថាដើមយូដែលជើងវុនដាំគឺនៅឯវុយចវុនបច្ចុប្បន្នជាស្រុកលីងជៀងតំបន់ហឺណានប៉ែកខាងលិចឈៀងខាងត្បូងជើងវុនគឺជាមនុស្សល្អម្នាក់ក្នុងជំរំរបស់ឆៅឆៅហើយទទួលអនិច្ចកម្មទៅដោយគ្មានទ្រព្យសម្បត្តិបន្សល់ទុកនៅច្រើនទេក្រៅតែពីស្នាដៃនិងអំពើល្អដែលជាសម្បត្តិនិរន្តរ៍គេមកពីមនុស្សធម្មតាហើយស្លាប់ទៅវិញក៏ជាមនុស្សធម្មតាចំណែកលោកអ្នកណាដែលឃើញថាជើងវុនជាមនុស្សគួរឲ្យកោតសរសើរខ្លះឬជាមនុស្សមិនគួរឲ្យកោតសរសើរក៏មិនថាអីដែរសម្រាប់ករណីជើងវុននេះត្រូវលើកអំពើល្អទៅឲ្យឆៅឆៅដែលចេះតែអូសទាញមនុស្សបែបនេះឲ្យមកបម្រើរាជការបានឆៅឆៅជាមនុស្សភ្នែកមុតនិងដៃដល់ពិតមែនទើបទៅបានសម្បត្តិមានតម្លៃបែបនេះមកបន្ថែមបារមីរបស់ខ្លួនយើងឃើញថាឆៅឆៅចេះប្រើមនុស្សបានយ៉ាងវិសេសមិនដូចដែលចោតប្រកាន់ថារញច្រានមនុស្សល្អទៅនៅកន្លែងផ្សេងលោកអ្នកសាកស្ដាប់យ៉ាងពិចារណាម្ដងទៀតមើលថាអ្នកដែលឆៅឆៅដេញក្បាលទៅឲ្យផុតនោះតើឆៅឆៅធ្វើត្រូវឬអត់មនុស្សទាំងនោះបើមិនអសមត្ថភាពក៏ជាមនុស្សគ្មានសុជីវធម៌អួតក្អេងក្អាងកេងប្រវ័ញ្ចជិះជាន់មានល្បិចពឹសពុលឬក្បត់ជាដើមយើងដឹងហើយថាមានអ្នកណាខ្លះមិនចង់និយាយឈ្មោះព្រោះខ្ជិលរកប្រវត្តិមនុស្សប្រភេទនេះឲ្យមកហត់កម្លាំងមនុស្សបែបនេះរមែងមិនមែនជាទីពឹងប្រាថ្នារបស់ឆៅឆៅសោះឡើយសូមជម្រាបម្ដងទៀតថាឆៅឆៅមិនបានត្រូវការនគរសេឈួនដែលឡៅពីកិច្ចទៅតាំងចំហោសូម្បីតែបន្តិចឡើយព្រោះផែនដីដែលឆៅឆៅមានស្រាប់ហើយនោះគឺនៅមិនទាន់បានអភិវឌ្ឍឲ្យសពគ្រប់នៅឡើយទើបគេមិនត្រូវការបន្ថែមភារៈឲ្យដល់ខ្លួនច្រើនជាងនេះមិនដូចកំពូលអ្នកគ្រប់គ្រងខ្លះដែលអាណាចក្រតូចតូចរបស់ខ្លួនឯងនៅមិនទាន់ចាត់ការមានរបៀបរៀបរយផងក៏ចង់លើកតបទៅឆ្លៀនពៀនទឹកដីរបស់អ្នកដតីពិតជាមិនប្រមាណខ្លួនមែន។